ម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរចាគឺតកតងទៅនឹងស្ពានឆ្លងទន្លេមេគង្គស្ទឹងត្រង់ក្រូចឆ្មាតម្លៃ757លានដុល្លារចាប់ផ្ដើមសាងសង់បណ្ដាបណ្ដាលរំពឹងទៅការជួយកាត់បន្ថយទៅលើការចំណាយថវិកានិងពេលវេលារបស់ប្រជាពលរដ្ឋដែលធ្លាប់តែឆ្លងកាត់ទូកដរនិងចាស់សាឡាងសមិទ្ធផលថ្មីនៅក្នុងខេត្តកំពង់ចាមដែលផ្ដល់សារៈប្រយោជន៍ជូនដល់ប្រជាជនកម្ពុជាគឺស្ពានឆ្លងទន្លេមេគង្គស្រុកស្ទឹងត្រង់ស្រុកក្រូចឆ្មាដែលត្រូវចំណាយថវិកា757លានដុល្លារសហរដ្ឋអាមេរិកសាត់ដុកនៅលើផ្ទៃទន្លេមេគង្គប្រវែង1គីឡូម៉ែត្រនិងទទឹងជាង13គីឡូម៉ែត្រដែលបានចាប់ផ្ដើមសាងសង់ជាបណ្ដាបណ្ដាហើយគណៈពេលដែលបើកការដ្ឋានសាងសង់ជាផ្លូវការអាចនឹងត្រូវធ្វើឡើងនៅខែវិច្ឆិកាខាងមុខនេះអាដាមចាត់លុនលំថៃអភិបាលខេត្តកំពង់ចាមបានបញ្ជាក់នៅរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2017ថាស្ពានទន្លេឆ្លងមេគង្គស្ទឹងត្រង់ក្រូចឆ្មាមួយខ្សែនេះនឹងត្រូវសម្រួលទៅដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋទូទៅពោលគឺមិនត្រឹមតែប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកក្រូចឆ្មានិងស្រុកស្ទឹងត្រង់ប៉ុណ្ណោះទេតែប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តក្រចេះនិងប្រជាពលរដ្ឋខេត្តដតីតទៀតគឺអាចនឹងធ្វើដំណើរឆ្លងកាត់ស្ពានមួយនេះបានដែរនឹងពេលដែលពួកគាត់ចង់ធ្វើដំណើរទៅរាជធានីភ្នំពេញអាដាមក៏បានបន្តថានៅពេលដែលស្ពានថ្មីនេះសាងសង់រួចរាល់ប្រជាពលរដ្ឋចាប់ចំណេញទាំងពេលវេលានិងថវិកាដែលកាលពីមុនប្រជាពលរដ្ឋត្រូវចំណាយថវិកាដើម្បីជីកសាឡាងកាត់ទន្លេមេគង្គទៅមកនិងជាហេតុនាំឲ្យមានការចាក់លុបបាក់ជាច្រើននិងមានការយឺតយ៉ាវផងដែរបើតាមអាដាមអភិបាលខេត្តចាការដ្ឋានស្ថាបនាស្ពានចាឆ្លងទន្លេមេគង្គស្ទឹងត្រង់ក្រូចឆ្មាដែលចាប់ផ្ដើមចាធ្វើការសាងសង់ជាបណ្ដាបណ្ដាហើយចាប់តាំងពីថ្ងៃទី10ខែឧសភាឆ្នាំ2017ប៉ុន្តែចំពោះការដ្ឋានចានៅក្នុងផ្លូវការនឹងធ្វើឡើងនៅពេលខាងមុខតាមការកំណត់របស់ក្រសួងសាធារណការនិងដឹកជញ្ជូនចាតែសរុបមន្ត្រីសុនចន្ទថុលចារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានប្រាប់ទៅក្រុមអ្នកសារព័ត៌មាននៅពេលថ្មីៗនេះដែលបានចាប់បង្ហាញអំពីសន្តិនិយមថាសមិទ្ធផលស្ពានមួយនេះនឹងចូលរួមយ៉ាងសំខាន់ដល់ការធ្វើដំណើរនិងការដឹកជញ្ជូនរបស់ប្រជាពលរដ្ឋកម្ពុជានិងជាពិសេសគឺស្ពានឆ្លងទន្លេមេគង្គពីស្រុកស្ទឹងត្រង់ទៅស្រុកក្រូចឆ្មានិងជួយទៅដល់ប្រជាពលរដ្ឋធ្វើដំណើរនិងដឹកជញ្ជូនកាន់តែងាយស្រួលចាសសូមជម្រាបផងដែរថាគម្រោងសាងសង់ស្ពាននេះគឺត្រូវបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនចាក់គ្រប់គ្រងការសាងសង់ចាក់ខ្វាងចៅវ៉ាន់អានរបស់ប្រទេសចិនកាលពីខែតុលាឆ្នាំ2016មកតាមគម្រោងស្ពានស្ទឹងត្រង់ចាក់ក្រូចឆ្មាដែលមានបណ្ដោយ1131ម៉ែត្រនិងទទឹងគឺចំនួន135ម៉ែត្រនឹងចាប់ផ្ដើមសាងសង់ជាផ្លូវការនៅក្នុងខែវិច្ឆិកាឆ្នាំ2017ក្រុងនឹងបញ្ចប់នៅក្នុងឆ្នាំ2020